ដែលមានបុគ្គលិកបម្រើការសរុប2,200ដុល្លារជាមួយគ្នានេះដែរលោកគ្រូអ្នកគ្រូថ្នាក់ទី12ដែលមានសិស្សជាប់និទ្ទេស A កក់ទទួលបានលិខិតសរសើរនិងថវិកាលើកទឹកចិត្តក្នុងម្នាក់ៗ100ដុល្លារទៀតផង